នៅក្នុងថ្ងៃនេះនាងខ្ញុំនាំយកនៅប្រធានបទសំខាន់និងពិសេសមែនតែនសម្រាប់សហគ្រិនឬក៏ហៅថាអ្នកដែលគាត់កំពុងតែខ្លាយជាម្ចាស់អាជីវកម្មដែលដំណើរការនៅពេលបច្ចុប្បន្នមិនថាតែសហគ្រិនវ័យក្មេងឬក៏សហគ្រិនដែលមានបទពិសោធន៍យូរឆ្នាំហើយពីព្រោះថាជាទូទៅមនុស្សចេះមិនគ្រប់ចេះមិនក្រាន់ទេគឺយើងតែងតែត្រូវការសិក្សារៀនសូត្រស្វែងយល់នៅគន្លឹះផ្សេងៗជាច្រើនទៀតជាការពិតណាស់នៅក្នុងថ្ងៃនេះគឺមានប្រធ
ជំរុញឲ្យយើងក្នុងនាមជាម្ចាស់អាជីវកម្មអាចជំរុញឲ្យអាជីវកម្មនិងស្ថាប័នរបស់យើងទទួលបានជោគជ័យហើយបុគ្គលិកដើរតាមយើងនោះគឺប្រតិបត្តិថ្ងៃនេះនឹងមានការអញ្ជើញចូលរួមពីសំណាក់វាគ្មិនកិត្តិយសដែលលោកជាអ្នកមានបទពិសោធន៍មានអាជីវកម្មនៅក្នុងដៃច្រើនហើយក៏មានបទពិសោធន៍នៅក្នុងការដឹកនាំបុគ្គលិកជាច្រើនផងដែរនោះគឺលោកពេជ្របូឡែនយើងខ្ញុំជឿជាក់ថាសហគ្រិនមួយចំនួននៅក្នុងប្រទេសកម្ពុជាបានស្គាល់នូវកិត្តិនាមរបស់លោកលោកពេជ្របូឡែនគឺជានាយកប្រតិបត្តិនៃក្រុមហ៊ុន Westline Education Group ចង់ដឹងថាតើប្រតិបត្តិថ្ងៃនេះលោកបានចែករំលែកព្រោះរួមនឹងត្រៀមចែករំលែកនៅអ្វីខ្លះនឹងខ្ញុំសូមស្វាគមន៍វត្តមានភ្ញៀវកិត្តិយសតែម្ដងសូមជម្រាបសួរបងឡានអរគុណសម្រាប់ការចូលរួមជាមួយនឹងកម្មវិធីរបស់ BTV នៅក្នុងកម្មវិធីសេដ្ឋកិច្ចដែលស្អាតតែបងប្រុសមានបទពិសោធន៍ច្រើនមែនទែនតែពិតមិនមែនទៅលើតែវិស័យអប់រំទេប៉ុន្តែភ្ជាប់ជាមួយនឹងភាពជាអ្នកដឹកនាំជាសហគ្រិនមួយរូបដែរអញ្ចឹងមុននឹងឈានចូលទៅដល់ការជជែកពិភាក្សាលម្អិតយើងមានពាក្យកន្លឹះមួយចំនួនដូចជាយុទ្ធសាស្ត្រឯជាដើមតើតើនៅក្នុងពាក្យនៅក្នុងសហគ្រិនយុទ្ធសាស្ត្រហ្នឹងគឺចង់សំដៅទៅលើអ្វីដែរបាទជាទូទៅនៅពេលដែលយើងនិយាយពាក្យយុទ្ធសាស្ត្រវាបង្កប់នៅការគិតវែងឆ្ងាយមួយបាទអញ្ចឹងការគិតវែងឆ្ងាយមួយផ្លូវដើរជំរើសនៅផ្លូវដើរទី1ទី2ទី3អាហ្នឹងហើយនឹងមធ្យោបាយធនធានដែលយើងត្រូវប្រើដើម្បីសម្រេចបាននៅគោលដៅយូរអង្វែងមួយអាហ្នឹងគឺអាចឆ្លុះបញ្ចាំងពីភាពយុទ្ធសាស្ត្រជាតតិចដែលអ្នកខ្លះយើងប្រាប់តតិចនៅក្នុងនឹងដែរថាប្រសិនបើតតិចនេះឬក៏កន្លឹះមួយនេះវិធីសាស្ត្រនេះធ្វើមិនដើរវាមានវិធីសាស្ត្រទី2ឬក៏ទី3ឯទាំងអញ្ចឹងជាការគ្រោងទុកមុននៅជាជំរើសមធ្យោបាយនិងវិធីសាស្ត្រដើម្បីសម្រេចនៅគោលដៅឆ្ងាយមួយអាចថា3ឆ្នាំឬក៏5ឆ្នាំសម្រាប់ក្រុមហ៊ុនធម្មតាយ៉ាងហោចណាស់តែបើក្នុងករណីក្រុមហ៊ុនធំគឺគិតដល់10 20ឆ្នាំតែបើប្រទេសជាតិវិញគេអាចគិតរហូតដល់20 30ឆ្នាំអានោះថាដល់គោលដៅយុទ្ធសាស្ត្ររបស់ជាតិរបស់យើង2030ឬក៏2050អីអញ្ចឹងវាមានយុទ្ធសាស្ត្រដែរវាមិនទាន់ចេញជាសកម្មភាពមានពេលវេលាធ្វើដោយនរណាជាក់លាក់ទេប៉ុន្តែជាជំរើសគិតថាជាមធ្យោបាយណាខ្លះជំរើសណាខ្លះដែលគេគ្រោងទុកបាទចានៅក្នុងនោះគឺមានត្រែចំណុចគោលគោសំខាន់ទេពីព្រោះថាមធ្យោបាយបើយើងគិតពីការធ្វើដំណើរយើងគិតទៅលើឡានម៉ូតូអីចឹងទៅប៉ុន្តែសម្រាប់យុទ្ធសាស្ត្រនៅក្នុងការដឹកនាំអាជីវកម្មក្នុងនាមជាសហគ្រិនវាមានធាតចូលអ្វីខ្លះដែរនៅក្នុងយុទ្ធសាស្ត្រដែលយើងបានទូទៅនៅពេលដែលយើងប្រើពាក្យយុទ្ធសាស្ត្រមិនថានៅក្នុងស្ថាប័នណាស្ថាប័នណាអត់ទាន់មានភាពលំអិតនៅឡើយថាអូថោតាឡូវគេគង់ថាវិការណាមួយចាយទៅលើយុទ្ធសាស្ត្រណាមួយគេធ្វើអញ្ចឹងគេគាត់នឹងគ្រោងថាថាវិការប្រមាណដើម្បីធ្វើចាតែឲ្យថាបែងចែកជាសកម្មភាពតាមខែតាមឆ្នាំអត់ទាន់មានទេក្នុងផែនការយុទ្ធសាស្ត្របើថាយើងនិយាយថាផែនការយុទ្ធសាស្ត្រ5ឆ្នាំវាអាចមានឆ្នាំទី1ទី2ទី3ទី4ទី5អញ្ចឹងទៅសមិទ្ធផលដែលគេរំពឹងទុកហើយគេអាចនឹងធ្វើអីប៉ុន្តែធ្វើដោយរបៀបម៉េចនៅពេលណាដោយនរណាមានកន់ជាខែជាឆ្នាំជាសប្តាហ៍អីអត់ទាន់មានទេចាគេតលំបែកពីជាផែនការយុទ្ធសាស្ត្រហ្នឹងមកធ្វើជាផែនការប្រតិបត្តិឬក៏ផែនការសកម្មភាពប្រចាំឆ្នាំហ្នឹងมันមានភាពជាលក្ខលំអិតអញ្ចឹងបានន័យថាយុទ្ធសាស្ត្រហ្នឹងគឺវាធំបន្ទាប់មកបើយើងមានចែកលំអិតពីផែនការយុទ្ធសាស្ត្រអីផ្សេងផ្សេងជាហោហាជាផែនការសកម្មភាពដែលមានបំណែងចែកទំនួលខុសត្រូវហើយមានពេលវេលានៃការអនុវត្តច្បាស់លាស់ថាតើយុទ្ធសាស្ត្រសម្រាប់សហគ្រិនវាមានសារៈសំខាន់បែបណាសម្រាប់ស្ថាប័នមួយហើយសម្រាប់ខ្លួនឯងជាអ្នកដឹកនាំមួយនោះជាទូទៅនៅពេលយើងរស់ស៊ីឬក៏យើងសហគ្រិនម្នាក់ចាប់ដើមអាជីវកម្មមួយវាសំខាន់ណាស់ដែលយើងត្រូវមានផ្លូវដើរបើយើងនិយាយសាមញ្ញយុទ្ធសាស្ត្រហ្នឹងជាផ្លូវដើរជាមធ្យោបាយដើម្បីសម្រេចនូវគោលបំណងរបស់យើងមួយក្នុងរយៈពេលវែងមួយមធ្យមឬក៏វែងអញ្ចឹងបើយើងចេញរស់ស៊ីយើងគ្រាន់អត់បានគិតធម្មតាមួយឆ្នាំទៅមុខអត់តាន់នេះទេលោកណារីយើងដឹងថាក្រុមហ៊ុនរបស់យើងតើថ្ងៃ3ឆ្នាំទៀតមិនខ្មិច5ឆ្នាំទៀតមិនខ្មិចគោលដៅ10ឆ្នាំទៅមុខមិនចាក់ខុសវិស័យយើងបែបណាអញ្ចឹងនៅពេលដែលយើងប្រើពាក្យថាចាក់ខុសវិស័យឬក៏យើងហៅថាគោលដៅយុទ្ធសាស្ត្រអានឹងហើយដែលវាត្រូវធានាបានជួយសក្កិនម្នាក់ដែលរស់ស៊ីម្នាក់ធានាបាននៅនិរន្តរភាពឬក៏មានផែនការបំរុងទុកទៅមុនយើងដឹងថាអូខេយើងដើរ3ឆ្នាំយើងដើររឿងនឹង5ឆ្នាំទើបធ្វើការសន្និដ្ឋានថាយើងទៅមុខទៀតឬក៏យើងឈប់ទៅអត់ចោះអញ្ចឹងសំខាន់ណាស់អ្នកដែលរស់ស៊ីក៏ត្រូវមានគោលដៅយុទ្ធសាស្ត្រដែលគ្រប់គ្រងទៅលើចក្ខុវិស័យធំរបស់គាត់ចា៎ហើយត្រូវមានផែនការយុទ្ធសាស្ត្រដើម្បីសម្រេចនូវគោលដៅនោះនឹង
តើវាប្រៀបដូចជាមហិច្ឆតាដែរអត់ទេពីព្រោះថាជាទូទៅមនុស្សយើងតែនិយាយថាមិនថាតែធ្វើការរកស៊ីទេគឺត្រូវតែមានមនុស្សត្រូវតែមានមហិច្ឆតាតើវាប្រៀបធៀបជាមួយនឹងយុទ្ធសាស្ត្រនិងមហិច្ឆតារបស់សហគ្រិនខ្ញុំអាចនិយាយថាមធ្យមមហិច្ឆតារបស់សហគ្រិនអាហ្នឹងវាយើងនិយាយដូចជាកកវិស័យមួយរូបភាពមួយរយៈពេល20ឬ30ឆ្នាំចុងក្រោយដែលគាត់ចង់ឃើញចា៎បាទនេះជាមហិច្ឆតាមួយអញ្ចឹងហើយឬក៏គោលដៅរយៈពេលវែងមួយចុះណាដែលយុទ្ធសាស្ត្រគឺជាវិធីសាស្ត្រឬក៏មធ្យោបាយដើម្បីសម្រេចដល់នឹងដល់សម្រេចដល់នឹងអញ្ចឹងវាជាចេតនាវាជាយន្តការដែលចង់ធ្វើជាជាងសកម្មភាពខ្ញុំលើកឧទាហរណ៍មកថាឥឡូវបើសិននៅក្នុងករណីក្រុមមួយដែលគាត់នាំអីវ៉ាន់ចូលពីស្រុកក្រៅមកចុះហើយដើម្បីអាចលក់ដាច់នៅក្នុងវិធីកម្មជីវរបស់យើងគាត់មានយុទ្ធសាស្ត្រទីផ្សារបែបណាឧទាហរណ៍យុទ្ធសាស្ត្រទីផ្សាររបស់គាត់ត្រូវតែបង្កើតទំនាក់ទំនងឲ្យបានមាំទាំជាមួយអ្នករស់ស៊ីទាំងអស់ចឹងនេះអាការបង្កើតទំនាក់ទំនងឲ្យមមទមជាមួយអ្នករស់ស៊ីកម្រិតមធ្យមឡើងមធ្យមចុះអញ្ចឹងវាគ្រាន់តែជាចេតនាវាហៅថាជា intention ណាជាចេតនាដែលគាត់គិតថាទិសនឹងត្រូវធ្វើផលិតផលរបស់យើងនាំចូលមកមិនមែនសម្រាប់ប្រជាជនមធ្យមចុះទេអញ្ចឹងអ្នកមាននៅណាអញ្ចឹងយុទ្ធសាស្ត្ររបស់យើងត្រូវតែខ្សែគប់រស់ស៊ីមួយអ្នកមានមធ្យមចុះអានេះជាយុទ្ធសាស្ត្រមួយដល់ពេលអត់តមានសកម្មភាពជាក់លាក់អីមិនចឹងណាគេធ្វើដោយរបៀបណានៅកន្លែងណាអត់តមានទេបានគាត់គិតថាឥឡូវដើម្បីទៅហោផ្សាយគប់បង្កើតតំណងល្អមួយអ្នកអស់ស៊ីមានអស់ហ្នឹងធ្វើរបៀបម៉េចនៅឯណាពេលណាផែនការហ្នឹងត្រូវកន់មកបាត់ប្រចាំខែប្រចាំឆ្នាំត្រូវធ្វើអីខ្លះណាដោយណាគេអីហ្នឹងបានគេធ្វើការធ្វើផែនការសកម្មភាពដើម្បីគ្រប់គ្រងដោយយុទ្ធសាស្ត្រហ្នឹងជាទូទៅសម្រាប់យុទ្ធសាស្ត្ររបស់ក្រុមហ៊ុនមួយវាមានភាពដូចគ្នាដែរឬក៏អត់ឬក៏ថាតើជាទូទៅក្នុងនាមជាសហគ្រិនគួរមានយុទ្ធសាស្ត្របែបណាខ្លះដើម្បីជំរុញឲ្យស្ថាប័នក៏ដូចជាដឹកនាំបុគ្គលិកនឹងឲ្យទទួលបានការរីចម្រើនកពិតដែលបាននិយាយទៅគឺវាប្រែប្រួលទៅតាមគោលដៅគោលដៅរបស់យើងជាសហគ្រិនឬក្រុមហ៊ុនមួយហ្នឹងណាចា៎អញ្ចឹងយុទ្ធសាស្ត្រវាជាផ្លូវដើរអញ្ចឹងសំខាន់ថាសហគ្រិនម្នាក់ម្នាក់ចង់ទៅណាអញ្ចឹងអាផ្លូវដើររបស់យើងហ្នឹងគឺវាប្រែប្រួលទៅតាមគោលដៅរបស់យើងម្នាក់ម្នាក់ដែរតែជាទូទៅយើងអាចនិយាយពីអត្តសញ្ញាណរួមបានចា៎ក្នុងហ្នឹងយុទ្ធសាស្ត្រវាតែងតែមានពាក់ព័ន្ធយុទ្ធសាស្ត្រទីផ្សារទី1ទីផ្សារបាទយុទ្ធសាស្ត្រនៃការលក់ណាវាពាក់ព័ន្ធនេះយុទ្ធសាស្ត្រនៃការតាក់ទាញនិងគ្រប់គ្រងធនធានមនុស្សយុទ្ធសាស្ត្រដឹកនាំមនុស្សចា៎ណាអាហ្នឹងយុទ្ធសាស្ត្ររញ្ញវត្ថុបាទវាមានអញ្ចឹងមានប្រមាណមុខហ្នឹងណាប្រមាណមុខហ្នឹងយុទ្ធសាស្ត្រនៃការធ្វើប្រតិបត្តិការ production ផលិតតើយុទ្ធសាស្ត្រនៃការផលិតនឹងគេផលិតមិនម៉េចណាជាការផលិតបែបប្រើមនុស្សច្រើនឬក៏ផលិតប្រើបែបបច្ចេកវិទ្យាច្រើនយុទ្ធសាស្ត្រនៃការលក់របស់គេគឺគេលក់អានោះក្នុងករណីភាសាទីផ្សារវិញគេលក់គេប្រើពាក្យ about the line to below the line ហ្នឹងគេលក់ដោយ mass market មនុស្សទូទៅឬក៏គេលក់អត់ទេគេសម្លឹងមនុស្សវិញគេធ្វើ target ច្បាស់លាស់ហើយចឹងទៅទៅចោះបាទការគ្រប់គ្រងធនធានមនុស្សយុទ្ធសាស្ត្ររបស់គេគឺអីតាក់ទាញនិងរសារមនុស្សឆ្នើមឬបើមិនចឹងទេដោយសារក្រុមហ៊ុនរបស់យើងមិនសូវមានលុយដែរយុទ្ធសាស្ត្ររបស់យើងរើសមនុស្សធម្មតាមកបដោះហើយរសារទុកទៅចាចឹងសូម្បីធនធានមនុស្សក៏គេមានយុទ្ធសាស្ត្ររបស់គេដែរក្រុមហ៊ុនធំធំមានលុយគឺយុទ្ធសាស្ត្ររបស់គេតាក់ទាញហើយរសារទុកចាណាដល់ពេលយុទ្ធសាស្ត្រក្រុមហ៊ុនខ្លះអត់សូវមានលុយដើរជ្រើសរើសបដោះបដាលហើយរសារទុកទៅចុះណាបាទលើកទឹកចិត្តរសារទុកអញ្ចឹងទៅអញ្ចឹងអាហ្នឹងអាចទៅជាយុទ្ធសាស្ត្រដែរហើយដែលត្រូវទៅជែកគ្នាក្នុងចំណោមភៀកហ៊ុនឬក៏អ្នកដឹកនាំលំដាប់ខ្ពស់របស់ក្រុមហ៊ុនមួយមួយដើម្បីឲ្យបានដឹងថានេះវិធីសាស្ត្ររបស់យើងយុទ្ធសាស្ត្ររបស់យើងចាចាសម្រាប់យុទ្ធសាស្ត្រដែលយើងត្រូវរៀបចំនោះថាតើម្ចាស់ឬក៏ហៅថាម្ចាស់លុយបើនិយាយសាមញ្ញជាអ្នករៀបចំផ្ទាល់ឬក៏ទាមទារឲ្យមានការចូលរួមឧទាហរណ៍ថាធម្មតាម្ចាស់អាជីវកម្មមួយមិនប្រកាសថាគាត់មានទាំងអស់នៅក្នុងខ្លួនទេប្រសិនបើចង់ឲ្យយុទ្ធសាស្ត្រនោះកាន់តែទទួលបានជោគជ័យយកទៅអនុវត្តមានប្រសិទ្ធភាពថាតើគួរតែមានការចូលរួមពីភៀកគីណាខ្លះក៏ប៉ុន្តែយើងអាចបានចែកចិត្តជឿទូទៅបើក្រុមហ៊ុនមធ្យមធំណាចាមធ្យមធំឡើងយុទ្ធសាស្ត្រដែលមានប្រសិទ្ធភាពល្អបំផុតគឺមានការចូលរួមពីអ្នកប្រតិបត្តិនឹងហើយពីអ្នកប្រតិបត្តិធម្មតានិយាយការកសាងយុទ្ធសាស្ត្រក្រុមហ៊ុនស្ថាប័នមួយមិនគ្រាន់តែធ្វើពីឋានៈដឹកនាំផងទេក៏ប៉ុន្តែទៅប្រមូលធាតចូលនៃគេហៅថាព័ត៌មានត្រឡប់ពីអតិថិជនពាក់ព័ន្ធក្រុមគោលដៅបុគ្គលិកគេធ្វើ survey មួយចំនួនបានយកមកគណៈនាយកឋានៈដឹកនាំលំដាប់កណ្ដាលគាត់ប្រជុំគ្នាជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាដែលយើងហៅថាគណៈកម្មការប្រតិបត្តិអាហ្នឹងជាទូទៅគេប្រើពាក្យហ្នឹងគណៈកម្មការប្រតិបត្តិឬក៏ excom អ្នកខ្លះគេប្រើពាក្យហ្នឹង executive committee ចាដឹកនាំដោយ CEO មួយរូបឬក៏ MD មួយរូបហ្នឹងគឺរៀបចំរួមគ្នានៅពេលហ្នឹងវាមានភាពពេញលេញជាងតែខ្ញុំនិយាយនេះគឺក្នុងក្រុមហ៊ុនលំដាប់មធ្យមនិងធំតែបើក្នុងករណីក្រុមហ៊ុនតូច
chúng tôi tới à dứt thời sa nâng vị thời chân vì cầm đặt sạ cần mà cha chỉ vật cầm bộ ấy nè khang rồng một cọ bờ dương biệt là chỉ bộ lực thầm đá được chỉ cầm một cọ được có chỉ nè lụa nên chẳng nửa giờ miên nè mình men mình tham mình sập bộ quạt thế vận tải bảy sáu cây rồi hai vị thời chân vì dương chân vì dương chỉ mà cha chỉ vật cầm khả năng tội mình chôm nâng và anh nâng phải hai chi nè khang tới ở miền cầm đặt đó có quạt anh nâng chui con sờ toang đây đi bậc xa nhưng tới mình chui quạt chẳng thể rứ có quạt anh miền mình đan mình phe nếu không xem mà cùng xem xét còn chỉ là riêng sốt bị kia tới nằm bay hiệp chậm, tại quát nặng đau tua tại anh đây sầm khán này, person bà quát chỉ mà cha chỉ vừa cam khán tội hay nằm một chùm nè. Chà, person bà dương minh tại chỗ tập sát thì thà tao bị bà quát tới thà chỗ tập sát là dương đại chân nắng, tất chi chùm rồi nhau đầm nai ca thà ban bà dương ai từ mốc từ tam hai chợ ta là dương ban cùng. Bạn được nhầm chỉ biết chôn mình nằng chứ nằm bay dương gì bị chỗ tập sát, ban này bà dương vậy tới khoản là thà về hạ bay đôi chìm chứ, dương chọn từ bạn đồng bong cho, rồi đó, dương đăng cho bác thà dương nặng đau tới pleasure nè. Chỉ tạm lời chết ná mà dân chọn chỉ lời xuống dân đăng món dân ta chỉ tới tạm lời chết lý bằng mùi đấy từ gặp xin riêng sân tới chẳng còn một vĩnh một lời lên phong thứ dân đăng ổ bà xã này tạm lời tại bây dân kết thật tế dân thua tạm nắng cứ dân đăng cho bà hai bằng mùi mong bà mong đò lý chứ và tại đâu chỉ dù đất xa hay ta là nó toàn vừa còn bà chân bà đi ta biết là chỉ nạ dù đất xa cứ dân biết là tới dân mà bàn tập bạc là hôm nay thì biết là dân còn quý nơi khổ nơi có bài nắng đứng quý bị cao thì chẳng hãy thử cái nạ bà tập bạc xong khăn chẳng bà tập bạc cô thời đại miền đào tu sầm khăn nát nông cạn anh vót phèn cả giờ đã xa hay pê khác thà ban cơ môn thôn một chôm mười chôm nón chỉ mà được pìp xây hình tiền đôi chỉ phèn cả giờ đã xa hành chẳng chỉ tu tứ rồi bắc cơ môn thôn thôn hiệp chạm đòi cần đã cầm cao bắt bắt đặc nòm đòi bắt thiên là dụ bắt bắt được kẹt là dụ cái đói bàn tay chlon tới cơ môn xa bị bà chlon tới cơ môn xa bà chẳng cơ môn xa bà chỉ là anh mặt được cái pê khác tới chỉ cơ môn xa bà nó nghe đại chỉ đầm nang mà cha pê hôn đồng ăn nó chỉ là đã giờ đã xa chẳng tại nẹp bắt bắt cứ nỉ bắt thiên nỉ bắt bắt để giang hai CEO rưỡi co kẻ nỉ dụ rưỡi còn nẹp là co hai than không hơn tôi cứ giang hai than nỉ dụ bắt bắt rưỡi co chi âm mà chẳng tàng nhé chẳng nẹp đại dụ đất sa biết là mình nơi lừa ta cả đắt nà mình nhìn xuống sân nam dụ đất sa nơi lừa ta cả đắt nà mình bàn tay xuống tha mình nư đã là vọt một chu bài xem xe nhá miền ọt chẳng miền nơi bưng từ lớp này càng bắt bắt anh tìm mùi tìm pi bờ tha ban khla đại đập đà dụ nà hai ấy pe khla vì mình hưởng mùi tiền được chỉ biết sao bỏ được tới nhầm pin chất mình tới mình bịa mùi được kiểu gì vậy kể thà culture eat strategy for breakfast mình bịa năng mùi kể thà vấp bát thua si yuta sa chia hai bề bậc hai bên cái bờ biển năng cho như thế bề là yuta sa lừa cả đa sơn nam thà đang nuông hiệp chòm hời bàn tay vấp bát thua dễ vừa rồi lui không còn một hồn bạ bụn này yếm chơi cho ô ấy chẳng phải chẳng yuta sa mà ha yuta sa pin na cả đói cùng pi mau pin na cả đói bàn tay เนี่ยประตบัตินั่นมีวัฒนธรรมมีตำรวจมีพนักงานนั่นมันล้อจะรักไปจึงคือในนสถาบันเป็นยังไงเติมหมดกันด้วยจ้าจ้าจังเวียเพิ่งแต่เลยทีมุ้ยประตบัติก็เนี่ยประตบัติทีปีคือวัฒนธรรมสถาบันนั่นจ้าทำไมวันนี้นิยมบันดังท่าลูกบอลบานบังการจองกรองชีสเพิ่งมือกระบาดแต่บอลจะมือจะสร้างในพิบจึงเนี่ยดังงอมาจะดามถ้าตาสำหรับสเพิ่งนู้นมีใจหนุ่มอัดเต้จุ่มวันแต่นั่งจะสร้างสมัยสหกรณ์ได้กอดกงปงแต่เถิดการกลุ่มนัด จำแนกดังบรรทายมันแต่เลยเพียบจะแนกดังงอมบ่าในรุ่มสะเพอเดินไปเดินยมเรียบจอมนี่แปะปอนยุทธศาสตร์นั่งได้ให้ได้ยมเพอเพียบยุทธศาสตร์โดยยินดีเวจิโกลกับนัดจิโกลกับลือวิเมียนเหงาจิปยาวชราเหนือขนมนี้เดือดซาในคลาสกุศลยมทาให้ได้มันยมผมได้ยุทธศาสตร์ดังนอมมันนุไม่ยมตาให้ยุทธศาสตร์ในเพียบจะแนกดังนอมเนื้อไปได้ยังยิบเพียบจะแนกดังนอมมินิทาวิบังกรอบเนื้อการดังนอมดังนอมดังนอมแนกดัดเตยจังเหนือขนมนี้คือเวจิเซ ปิดบัตรประชาชนจะแก้ปัดปัญหาเหมือนแม่นจะปัดประชาชนได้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 ปัดประช
ើងឃើញនៅភាពលេចធ្លោបុគ្គលិកម្នាក់ដែលគាត់វាវត្តខ្លួនឡើងបានល្អឬក៏បុគ្គលិកម្នាក់ដែលនៅនឹង5ឆ្នាំ10ឆ្នាំហើយគ្មានការរីកចម្រើនដោយសារអីអញ្ចឹងបានខ្ញុំរៀបចំសភានេះឡើងវាជាតតិចជាគោលកំណត់ដើម្បីឲ្យនរណាដែលគាត់អាននឹងគាត់អាចមានកលឹះនិងវិធីដើរដើម្បីបង្កើនផលិតភាពនិងវឌ្ឍនភាពការងាររបស់គាត់អញ្ចឹងសភានេះបើយើងនិយាយទៅខ្ញុំអាចនិយាយបានថាវាដូចជាកម្ពីមួយតែបង្កើនផលិតភាពនិងវឌ្ឍនភាពការងារសម្រាប់តែម្ចាស់សហគ្រិនទេឬក៏សម្រាប់បុគ្គលិកឬជាអានេះជាគោលខ្ញុំអាចនិយាយបានថាបើខ្ញុំ recommend សម្រាប់ជា manager level ជាបុគ្គលិកណាក៏ដូចជាថ្នាក់គ្រប់គ្រងចា៎បាទ
អានឹងត្រូវច្រើនជាងបាទតែបតកែធំធំហ្មងដែលគាត់មានបទពិសោធន៍យូរហើយគាត់អាចមើលជាគោលគំនិតរំលឹកឡើងវិញហើយគាត់អាចយកឲ្យបុគ្គលិកគាត់អនុវត្តចាំបើខ្ញុំ recommend គឺណែនាំគឺសម្រាប់បុគ្គលិកឬក៏ manager ដែលគាត់ចង់បង្កើនផលិតភាពនិងវឌ្ឍនភាពការងារគាត់ចា៎បាទនៅក្នុងសភើមួយក្បាលនេះថាតើយើងមានចែងពីគោលសំខាន់សំខាន់ប្រមាណចំណុចដែរដើម្បីជំរុញឲ្យអ្នកអាននឹងគាត់ទទួលបាននៅចំណេះដឹងពិតប្រាកដពីភាពជាអ្នកដឹកនាំសហគ្រិននេះបាទនៅក្នុងនេះវាមាន27មេរៀនចា៎ហើយនៅក្នុង27មេរៀនហ្នឹងដូចខ្ញុំជម្រាបជូនអំបញ្ញមិញវាពាក់ព័ន្ធមេរៀនខ្លះនិយាយអំពីការគ្រប់គ្រងដឹកនាំខ្លួនឯងមិនថាយើងជាអ្នក manager ឬក៏យើងអ្នកគ្រប់គ្រងប្រធានក្រុមហ៊ុននេះទេគឺការគ្រប់គ្រងខ្លួនឯងការលើកទឹកចិត្តខ្លួនឯងការដឹកនាំខ្លួនឯងនឹងជាគ្រឹះមុនប្រសិនបើអារម្មណ៍យើងទន់ទោអារម្មណ៍យើងទន់ជ្រាយខ្លួនឯងនឹងបាក់ទឹកចិត្តដែរនឹងទៅលើកទឹកចិត្តណាគេទេអញ្ចឹងហើយបើនៅក្នុងនេះគឺខ្ញុំនិយាយច្រើនតាំងពីបញ្ហារឿងភាពវ័យឆ្លាតផ្នែកផ្លូវអារម្មណ៍គេហៅ emotion intelligence ហ្នឹងពីបញ្ហានយោបាយផ្លូវចិត្តពីបញ្ហាគ្រប់គ្រងសតិអារម្មណ៍ខ្លួនឯងពីការលើកទឹកចិត្តខ្លួនឯងពីការកំណត់គោលដៅខ្លួនឯងស្វែងយល់ពីខ្លួនឯងឲ្យច្បាស់សិនបង្កើតភាពមាំទាំខ្លួនឯងសិនហើយបានយើងទៅធ្វើការនៅក្នុងការដឹកនាំអ្នកដតីអញ្ចឹងដឹកនាំអ្នកដតីយើងដឹងពីត្រូវដឹងពីចិត្តសាស្ត្រខ្ញុំនេះខ្ញុំនិយាយពីចិត្តសាស្ត្រច្រើនដែររបស់មនុស្សរបស់យើងហើយវិធីសាស្ត្រក្នុងការអភិវឌ្ឍមនុស្សនិងការរៀបចំផែនការស្នងតំណែងរបៀបម៉េចអីហើយនឹងជួយធ្វើម៉េចដើម្បីឲ្យបុគ្គលិករបស់យើងគាត់ដឹងពីផលិតភាពសំខាន់ពីផលិតភាពហ្នឹងព្រោះអ្នកខ្លះគាត់ថាខ្ញុំធ្វើការច្រើនដែរប៉ុន្តែសួរថាសម្រេចបានផលច្រើនអត់តែផលហ្នឹងមានប្រសិទ្ធភាពបាទពួកគេច្រើនបញ្ហាអញ្ចឹងគាត់ខ្ញុំធ្វើការដែរខ្ញុំធ្វើការតាំងពីព្រឹកដល់ល្ងាចខ្ញុំធ្វើការច្រើនជាងគេអ្នកនោះធ្វើការតែច័ន្ទសុកឯងខ្ញុំធ្វើការដល់អាទិត្យតែគាត់ធ្វើច្រើនប៉ុណ្ណាតែផលិតភាពរបស់គាត់នៅតែទាបហើយបញ្ហាហ្នឹងមិនមែនស្រាប់តែក្នុងក្រុមហ៊ុនណាមួយជាគោលទេតែខ្ញុំគិតថាវានឹងចូលរួមចំណែកក្នុងការលើកកម្ពស់សេដ្ឋកិច្ចយើងដែរព្រោះនៅយើងផលិតភាពសេដ្ឋកិច្ចគឺបញ្ហាមួយដែលយើងត្រូវនាំទៅជួយលើកស្ទួយតាមរយៈអីប្រជាពលរដ្ឋរបស់យើងទាំងអស់មិនថាយើងនៅក្នុងក្រុមហ៊ុនឯកជនអង្គការសង្គមស៊ីវិលឬក៏នៅក្នុងការងាររដ្ឋទេទាំងអស់យើងបង្កើនផលិតភាពហើយផលិតភាពហ្នឹងកើតឡើងតាមរយៈផ្នត់កំណត់របស់យើងទម្លាប់របស់យើងហ្នឹងដែលយើងត្រូវប្រែប្រួលត្រូវដូរចាចាអឺសម្រាប់ប្រធានបទថ្ងៃនេះដែលយើងនិយាយពីរសាសនៃភាពជាអ្នកដឹកនាំសម្រាប់សហគ្រិនលោកបលែនមានអ្វីជាការបន្ថែមផ្ញើសារទៅកាន់សហគ្រិនទាំងវ័យក្មេងទាំងសហគ្រិនដែលគាត់មានបទពិសោធន៍យូរឆ្នាំហើយនោះសូមជឿញបាទពាក់ព័ន្ធមកក្នុងនាមនៅពេលយើងប្រើពាក្យសហគ្រិនណាគាត់ខ្ញុំចង់ចាប់អារម្មណ៍ទៅលើពាក្យសហគ្រិនបន្តិចនៅចុងក្រោយនេះពាក្យដែលសហគ្រិនវាខុសពីអ្នករស់ស៊ីចាអ្នករស់ស៊ីឃើញគេរស់ស៊ីអីបានចេះតែចង់រស់ស៊ីនឹងដែរដើម្បីតែមហិច្ឆតាលុយកាក់ឯងតែបើយើងដាក់ចិត្តថាយើងជាអ្នកសហគ្រិនម្នាក់វាត្រូវតែបង្កើតមុខរបរអីដែលលក់ផលិតផលឬសេវាកម្មអីដែលនាំមកនឹងការរីកចម្រើនជីវវិជ្ជាមានដល់សង្គមជាតិយើងផលិតផលរបស់យើងសេវាកម្មរបស់យើងជួយលើកកិត្យានុភាពប្រទេសជាតិយើងសង្គមជាតិយើងឲ្យគេស្គាល់ប្រទេសកម្ពុជាតាមរយៈសកម្មភាពចំនួនរបស់យើងកន្លែងហ្នឹងគិតជាការពិតគិតផលចំណេញហើយតែគិតពីផលប៉ះពាល់ដល់សង្គមនៅក្នុងកំឡុងពេលរយៈពេលយូរផងដែរថាថ្ងៃមុខទៅអ្វីដែលយើងធ្វើហ្នឹងវាបាក់ផ្ដល់ផលបែបណាអញ្ចឹងត្រូវគិតអាហ្នឹងហើយគិតដល់ប្រយោជន៍នៅក្នុងអ្នកដែលពាក់ព័ន្ធផងដែលយើងហៅថាអាជីវកម្មប្រកបដោយបរិយាប័ន្នបច្ចុប្បន្នកាលហ្នឹងណាអញ្ចឹងយើងត្រូវយល់អាហ្នឹងដែលខ្ញុំនិយាយថាជាសហគ្រិនមានគំនិតច្នៃប្រឌិតគិតដល់សង្គមប៉ុន្តែជាការពិតយើងត្រូវគិតពីនរណភាពអាជីវកម្មខ្លួនឯងនិងផលត្រឡប់សងដល់អ្នកអនុយោគដូចគ្នាទេចាចាអរគុណបងប្រពលែនសម្រាប់ការចូលរួមនៅក្នុងការពិភាក្សានៅប្រធានបទមួយនេះហើយជឿជាក់ថាត្បិតតែរយៈពេលមិនដល់20នាទីនៅក្នុងការពិភាក្សាសម្រាប់បទពិសោធន៍របស់បងប្រុសផ្ទាល់គឺមានច្រើនមែនទែនបើយើងចង់ពិភាក្សាសឹងតែមួយយប់ទល់ភ្លឹងហ្នឹងគឺអត់អស់ទេប៉ុន្តែយ៉ាងហោចណាស់អ្វីដែលបងប្រលែនឬក៏លោកប្រលែនបានលើកឡើងនេះក៏ជាចំណែកមួយនៅក្នុងការផ្ដល់ជាពុទ្ធិសម្រាប់បងប្អូនដែលគាត់កំពុងតែស្ថិតនៅក្នុងទូនាទីជាសហគ្រិនអ្វីដែលអ្នកខ្ញុំចាប់អារម្មណ៍គឺសារសំខាន់ណាស់សហគ្រិនមិនមែនគិតតែផលប្រយោជន៍សម្រាប់ហៅប៉ៅខ្លួនឯងទេប៉ុន្តែគិតអំពីប្រយោជន៍សម្រាប់ជាតិផលប៉ះពាល់ថាតើអាជីវកម្មរបស់យើងទន្ទឹមជាមួយនឹងការបានផលប្រយោជន៍យើងបានបង្កផលប៉ះពាល់ដែរទេទៅដល់សង្គមនោះប៉ុន្តែយ៉ាងណាក៏ដោយជឿជាក់ថាសហគ្រិននៅពេលបច្ចុប្បន្នបានខិតខំរួមគ្នានៅក្នុងការជំរុញជាក្បាលម៉ាស៊ីនមួយសម្រាប់សេដ្ឋកិច្ចដោយដែររាជរដ្ឋាភិបាលបានចាត់ទុកថាវិស័យឯកជនគឺជាក្បាលម៉ាស៊ីនសម្រាប់សេដ្ឋកិច្ចជាតិបើចង់ដឹងកន្លឹះបន្ថែមទៀតគឺអាចរកនៅសៀវភៅរបស់បងប្រុសប៉ុលឡែនផ្ទាល់គឺយុទ្ធសាស្ត្រភាពជាអ្នកដឹកនាំដើម្បីអានបន្ថែមកាន់តែអានគឺកាន់តែដឹងទស្សនិកជនសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅក្នុងនេះខ្ញុំសដាវ័នរួមជាមួយនឹងវាគ្មិនកិត្តិយសសូមអរគុណសូមគោរពលា